chân được khăn ông sửa lúc mà nè dạy tì xàm sợ bấy nâng sửa lúc mà đá dạy tì xàm sợ buồn dạy tì xàm sợ bấy ở lọc trong bằng hai anh pram mà nụ sử lộp mà khlọc tầng mùl thà mà nụ mà nè đặt ngay cao ý đó nè ọt ai chui khi nè bàn tê mình ai chui khi nè bàn tê cao bị phó là dưỡng không sần xóm bị phê ở lâu nịt tờ công chăm thà tê lần đó ngày nâng lần chăm tuần côn lần rồi cả cô nâng chạm phân mạng lần chạm giả lần cho ọt tê mây dương mà nai chui bàn tê dạ Allah bàn miên bàn tùl thà Bismillahirrahmanirrahim Ya ayyuhanna suttaku rabbakum wakhshaw yawman la yajzi walidun aw waladih wa la mauludun huwa jazin an walidihi shay'a inna wa'dallahi haqqa فلا تغرنكم الحياة الدنيا ولا يغرنكم بالله الغرور មានន័យថាឲ្យមនុស្សលោកចូលពួកអ្នកកោតខ្លាចអល់ឡោះកោតខ្លាចម្ចាស់របស់ពួកអ្នកនឹងខ្លាចថ្ងៃមួយដែលឪពុកមិនអាចជួយកូនរបស់គេបានហើយកូនក៏មិនអាចជួយអ្វីដល់ឪពុករបស់គេបានដែរឃើញទេ ຈັ່ງອໍລາຮ້ອງປຽບທຽບນີ້ຄືឲ្យດອລກໍາລັດແດນທີ່ສະໄກສັງຄົມຂອງມະນຸດຈັ່ງກົ້ນຮຽງລອງຕັ້ງຕົນຢ່າກົ້ນນີ້ທໍາມະດາໂຕໃບທີກໍອັດດັງເດກໍອັດດັງຖ້າປົກບໍ່ກໍຂ້າວຄັ້ງໃຫ້ឲ្យຕາມີສັດຕະກໍລັດຕະຮອບປົກມະດາຍໃຫ້ມັນຈັ່ງອໍລາຮ້ອງປຽບທຽບນີ້ຄືຈັ່ງຍີ້ຖ້າອະປົກກໍມັນອາດຊ່ວຍກົ້ນບານດອລກົ້ນນີ້ໄດ້ສະຫຼັ່ງອະປົກພອດໂຕໃບນາປ
ម៉េចកាន់តែឆ្ងាយហើយហូចឹងបើកូននឹងឪពុកឪពុកនឹងកូនដែរវាជាទំនាក់ទំនងมันអាចកាត់សាច់បានมันអាចកាត់ថ្លៃបានហើយជាទំនាក់ទំនងថាមិនបាច់ណាប្រើគឺត្រូវតែមានរឿងអីត្រូវឪពុកកូនត្រូវតែជួយគ្នាដែរប៉ុន្តែដល់ថ្ងៃហ្នឹងអត់លះថាអត់ទេឪពុកក៏មិនអាចជួយកូនកូនក៏មិនអាចជួយឪពុកបានដែរឃើញទេតទៀតពិតប្រាកដណាស់ការសន្យាការសន្យារបស់អល់ឡោះគឺជាការពិតចឹងអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាប់ហើយគឺពិតហើយណាអត់មានរឿងមិនពិតទេកុំនៅសង្ស័យថាទេអត់ទេយ៉ាស់ជួយបានឬក៏កូនថាទេប៉ាកំភៃលែងជួយបានអត់ទេតែអល់ឡោះថាអញ្ចឹងគឺចឹងហើយអត់អាចក្លាហានបានទេដល់ថ្ងៃនោះណាអត់ទេយ៉ាដូច្នេះចូលកុំឲ្យជីវិតលោកីបោកប្រាស់ពួកអ្នកនឹងកុំឲ្យពួកបោកប្រាស់ពួកសៃប៉ុនណាសៃប៉ុនយិននឹងមនុស្សនេះបោកប្រាស់ពួកអ្នកពួកអ្នកប្រឆាំងនឹងអល់ឡោះឲ្យសោះអញ្ចឹងមានន័យថាអល់ឡោះបានរំលឹកទាំងអស់នេះសូមអ្នកទាំងអស់គ្នាក្នុងនាមជាបំរើរបស់អល់ឡោះកុំឲ្យឌុនយ៉ានេះបោកប្រាស់មានន័យថាកុំចាញ់ឃោសនានៅដតីថាអីទេចាំនេះជួយឬក៏ធ្វើតាមលិននេះចាំលិនជួយអត់ទេទួនណាក៏ដោយមកអាងតែទេធ្វើតាមលិនទៅជាទួនលិនតនីហើយបើខុសពីច្បាប់របស់អល់ឡោះដាច់ខាតគឺអត់បានទេមិនឬក៏យើងនិយាយសាមញ្ញថាបើតក់សន្យាមួយមីថាទេលិនតនីមិនឲ្យមិនធ្វើបដិទេចាញ់បោកតក់ហើយឬក៏មីថាទេតក់ឯងចាស់ឲ្យមិនធ្វើទុកអលិនអានោះតក់ក៏ចាញ់បោកមីដែរអញ្ចឹងណាចង់និយាយថារឿងនេះមិនអាចទេហោអើយតក់កន្លែងផ្សេងមីទៅកន្លែងផ្សេងអានេះគឺបាក់បបាយយ៉ាអញ្ចឹងកន្លែងនេះយើងមើលថាអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់នេះទូអល់ឡោះចង់ប្រាប់ឲ្យហើយថាកុំឲ្យមនុស្សនោះមានហេតុផលដល់ថ្ងៃក្រោយទៅបែរទៅជាថាអល់ឡោះមិនបានប្រាប់បានដឹងគឺអល់ឡោះក្នុងកូរ៉ាននេះគឺបញ្ជាក់ប្រាប់ច្រើនគ្រប់កន្លែងទាំងអស់នេះអត់មានអ្វីមើលដែរដែលសល់ទេយ៉ា